កម្ពុជានៅក្រោមអាណាព្យាបាលបារាំងនៅដើមរជ្ជកាលព្រះបាទអង្គឌួងឆ្នាំ1847ដល់ឆ្នាំ1860កម្ពុជាជាស្ថានរកថែមលើជំងឺអាសន្នរោគទៀតដែលកើតរៀលដាលពាសពេញប្រទេសប្រជាពលរដ្ឋខ្មែររស់រត់ពីកន្លែងមួយទៅកន្លែងមួយដើម្បីគេចឲ្យផុតពីជំងឺនេះរដូវប្រាំងសៀមចូលជ្រៀតជ្រែកមកចាប់ខ្មែរទៅធ្វើខ្ញុំបំរើគេដេញខ្មែរចេញពីផ្ទះរឹបអូសយកទាំងដីធ្លីស្រែចំការរដូវភ្លៀងយូនចូលមកផ្លន់យកទ្រព្យសម្បត្តិយកដីធ្លីមិនខុសពីសៀមទេព្រះបាទអង្គឌួងទោះបីព្រះអង្គធ្លាប់បានរស់នៅក្នុងព្រះរាជវាំងស្រេចសៀមទទួលការអប់រំនិងការគួតគួងពីប្រជាសៀមក៏ដោយព្រះអង្គឈឺចាប់ណាស់នឹងទុក្ខវេទនារបស់ប្រជាពលរដ្ឋព្រះអង្គនឹងការបាត់បង់ទឹកដីនេះព្រះបាទអង្គឌួងបានខិតខំរៀបចំព្រះរាជាណាចក្រឡើងវិញដោយបានសង់ផ្លូវនានាជាពិសេសផ្លូវពីឧដុង្គទៅកំពតនិងបោះប្រាក់ឌួងមានរូបប្រាសាទម្ខាងនិងរូបហង្សម្ខាងឲ្យប្រជាពលរដ្ឋងាយក្នុងការតាក់ទងគ្នានិងមានជីវភាពប្រសើរឡើងដោយឡែកសម្ដេចមិសៈធ្លាប់បានស្គាល់និងតាក់ទងនឹងព្រះបាទអង្គឌួងតាំងពីទ្រង់គង់នៅព្រះរាជវាំងស្រេចសៀមសម្ដេចជាសាសនទូតម្នាក់នៃសមាគមបេសកកម្មនៅបរទេសដែលលោករដ្ឋមន្ត្រីបារាំងកុលបែបានបង្កើតឡើងកាលពីឆ្នាំ1662ដោយមានការជួយឧបត្ថម្ភពីព្រះមហាក្សត្របារាំងល្វីទី14ផងនៅឆ្នាំ1862សម្ដេចបានឡើងជាអ្នកទទួលខុសត្រូវសាសនាកាតូលិកនៅកម្ពុជាលាវសម្ដេចមើលឃើញថាជាការឥតប្រយោជន៍ការខិតខំអូសទាញខ្មែរឲ្យចូលសាសនាកាតូលិកគេត្រូវតែឲ្យពូជសាសន៍ខ្មែរនេះរលាយចូលនឹងពូជសាសន៍យួននោះនឹងល្អប្រសើរជាង1ការងារសំទោស1ការងាររេរបស់ព្រះបាទអង្គឌួងទៅរឹកបារាំងតាំងពីឆ្នាំ1830មកព្រះបាទអង្គច័ន្ទមានគំនិតចងមេត្រីភាពជាមួយប្រទេសអង់គ្លេសដែលមានវត្តមាននៅក្នុងភូមិភាគនេះហើយចាប់តាំងពីប្រទេសនេះបានមកបង្កើតកំពង់ផែសង្ហបុរី
កាលពីឆ្នាំ1819ក្រោយពីបានទិញកោះនេះពីសុលតាន់នៅសាល់អូមើកមុនដំបូងព្រះបាទអង្គឌួងក៏មានបំណងដូចនេះដែរតែដោយសារអង់គ្លេសមានឥទ្ធិពលមកលើសៀមរួចហើយទើបព្រះអង្គត្រូវរកមហាអំណាចណាមួយផ្សេងទៀតដែលអាចជួយព្រះអង្គក្នុងការរំដោះខ្មែរឲ្យរួចពីក្រញាំសៀមនឹងយូនេះក្រោយពីបានផ្លាស់មកនៅកម្ពុជាកាលពីឆ្នាំ1848មកសម្ដេចមីសាក់បានក្លាយជាមិត្តជិតស្និទ្ធនឹងព្រះមហាក្សត្រខ្មែរសម្ដេចមីសាក់ចេះនិយាយភាសាខ្មែរច្បាស់លាស់ព្រមទាំងដឹងទំនៀមទម្លាប់ខ្មែរពិតប្រាកដផងសម្ដេចមានទីតាំងនៅស្រុកពញាឮមិនឆ្ងាយប៉ុន្មានពីព្រះរាជវាំងឧដុង្គនោះទេរាល់ពេលជួបពិភាក្សាគ្នាសម្ដេចតែងតែនិយាយសរសើរអំពីមហាអំណាចបារាំងទីអនុភាពនិងចិត្តអនុគ្រោះរបស់អធិរាជបារាំងអធិរាជនេះចិត្តល្អណាស់ការពីប្រទេសតូចតាចដោយគ្មានគំនិតឆ្លៀនពៀនដោយមហាក្សត្រដតីទៀតដែលនៅទ្វីបអឺរ៉ុបនោះទេគឺដោយសារការពិភាក្សាគ្នានិងការសរសើរជាញឹកញាប់របស់សម្ដេចមីសាក់នេះហើយដែលជំរុញព្រះបាទអង្គឌួងឲ្យងាករេទៅរកបារាំងមកជួយវិញក្រោយមកព្រះអង្គក៏បានសុំឲ្យសម្ដេចមីសាក់នេះធ្វើជាអន្តរការីតែចំពោះសេចក្តីស្នើរបស់ព្រះមហាក្សត្រខ្មែរនេះសម្ដេចអត់បានយល់ព្រមតាមទេដោយសារសម្ដេចមិនចង់ឲ្យស្ថានភាពនៅកម្ពុជាមានការកែប្រែព្រួលជាការងាយស្រួលដល់អ្នកកាន់សាសនាកាតូលិកនៅស្រុកយួនដែលត្រូវរាជអំណាចយួនធ្វើបាបអាចភីខ្លួនមកជ្រកកោនបានស្រួលនៅកម្ពុជានៅខែធ្នូឆ្នាំ1852ព្រះបាទអង្គឌួងបានបញ្ជូនមន្ត្រីខ្មែរម្នាក់មានកំណើតជាព័រទុយហ្គេលោកកុងស្តង់តាំងដឺម៉ុងតេរ៉ូឲ្យយកលិខិតមួយរបស់សម្ដេចមីសាក់ចុះថ្ងៃទី20ខែកក្កដាយកទៅជូនកុងស៊ុលបារាំងនៅសង្ហបុរីជម្រាបលោកឲ្យដឹងអំពីបំណងរបស់ព្រះមហាក្សត្រខ្មែរចង់ទំនាក់ទំនងជាមួយលោកនៅពេលជួបជាមួយលោកកុងស៊ុលមន្ត្រីខ្មែរនេះបានបន្ថែមទីថាព្រះមហាក្សត្រខ្មែរវេទនាណាស់បើកពីសៀមនឹងយួនមិនចង់ឲ្យព្រះអង្គមានទំនាក់ទំនងនឹងប្រទេសអឺរ៉ុបទេហើយព្រះមហាក្សត្រខ្មែរមានបំណងចង់ឲ្យបារាំងជួយនៅខែមីនាឆ្នាំ1853សម្ដេចមីសាក់
បានផ្ញើលិខិតមួយទៀតចុះថ្ងៃទី23ខែមករាទៅជូនលោកកុងស៊ុលលោកជំទាស់និងអន្តរាគមបារាំងដោយលោកគិតតែពីផលប្រយោជន៍ដល់សាសនារបស់លោកព្រះបាទអង្គឌួងមានការតក់ក្រហល់ជាខ្លាំងនៅថ្ងៃទី14ខែមិថុនាឆ្នាំដដែលព្រះអង្គបានកោះហៅសម្ដេចមីសាក់ឲ្យមកជួបហើយក៏បានឲ្យសម្ដេចសរសេរលិខិតមួយក្នុងនាមព្រះអង្គទៅថ្វាយអធិរាជបារាំងណាប៉ូឡេអុងទី3ក្នុងនោះព្រះអង្គធានាពីស្ថានភាពរបស់អ្នកផ្សាយសាសនានិងរៀបរាប់ពីសេចក្តីរីករាយរបស់ព្រះអង្គចំពោះព្រឹត្តិការណ៍នៅបារាំងនិងតវ៉ាពីសៀមនិងយួនលិខិតនេះមន្ត្រីការទូតខ្មែរ3នាក់បានយកទៅជូនដល់កុងស៊ុលបារាំងនៅសង្ហបុរីដោយមានទាំងដងវាយជាច្រើនផងមានភ្លុកដំរីធំធំ4កុយរមាស2ជួររង7បាវស្មើនឹង300គីឡូនិងស្ករស300គីឡូក្រាមលិខិតនេះគេមិនបានដឹងថាតើលោកកុងស៊ុលបានទទួលក្នុងថ្ងៃណានោះទេដោយសាររហូតមកដល់ថ្ងៃទី30ខែវិច្ឆិកាទើបលោកកុងស៊ុលបារាំង Frederick Gauthier បានបញ្ជូនលិខិតនិងដង្វាយទាំងនេះតាមកប៉ាល់ចម្បាំង La Caprie ក្រោមបញ្ជាការរបស់លោក Roll Morel ជាបន្តទៅទៀតទៅថ្វាយប្រជាអធិរាជចំពោះលិខិតនេះគេតែងតែនិយាយតតគ្នាមកតែគ្មានណាម្នាក់ដឹងនៃពិតប្រកបនោះទេថែមទាំងបាត់ពីបណ្ណាសាទៅទៀតចំណែកឯដងវាយវិញរហូតមកដល់ពាក់កណ្ដាលឆ្នាំ1854ទើបបានទៅដល់ប្រទេសបារាំងមកដល់ខែវិច្ឆិកាឆ្នាំ1856ទៅហើយដងវាយទាំងអស់នោះនៅឯកំពង់ផែទូឡុងនៅឡើយទេរហូតដល់ខែមករាឆ្នាំ1857ទើបបានមកដល់ទីក្រុងប៉ារីសក្រោយពីទទួលបានដង្វាយនេះហើយអធិរាជបារាំងណាប៉ូឡេអុងទី3ក៏បានប្រទានភាជន៍2ធ្វើនៅសៃបាទធ្វើនៅសៃវ៉េដល់ព្រះមហាក្សត្រខ្មែរវិញជិត2ឆ្នាំក្រោយព្រះបាទអង្គឌួងបានចូលទីបង្គត់ទៅគឺនៅថ្ងៃទី10ខែមេសាឆ្នាំ1861ទើបព្រះបាទនរោត្តមដែលបានឡើងសោយរាជបន្តបានទទួលភាជន៍ទាំងពីរនេះចំណែកឯលិខិតដែលព្រះមហាក្សត្រខ្មែរបានផ្ញើទៅថ្វាយ
លិខិតនេះគ្មានបានទទួលចម្លើយរហូតបន្ទាប់ពីមានសន្ធិសញ្ញាអបូវៃរឹងនៅឆ្នាំ1855រវាងប្រទេសអង់គ្លេសនិងសៀមសៀមបានយល់ព្រមឲ្យជួនជាតិអឺរ៉ុបចូលមកធ្វើជំនួយនៅក្នុងប្រព្រះរាជាណាចក្រសៀមបារាំងក៏ចាប់មានបំណងចង់ឲ្យមានកិច្ចព្រមព្រៀងមួយជាមួយនឹងសៀមដែរលោកឆាលដមងទីងីកុងស៊ុលនៅសៀងហៃប្រទេសចិនក្នុងដំណើរការទៅកាន់មុខតំណែងលោកវិញជាអ្នកដែលមានករណីអគ្គិចបំពេញបេសកកម្មនេះនៅថ្ងៃទី15ខែសីហាឆ្នាំ1856លោកសាលដឺម៉ង់ទីញីបានចុះហត្ថលេខាជាមួយព្រះចៅសៀមលើសន្ធិសញ្ញាមួយស្ដីពីមិត្តភាពនិងសេដ្ឋកិច្ចហើយដែល2ឆ្នាំក្រោយមកនៅថ្ងៃទី25តុលាឆ្នាំ1858លោកកាស្តែលនូត្រូវបានតែងតាំងជាកុងស៊ុលនៅបាងកកលោកក៏បានបង្ហើបឲ្យសៀមដឹងអំពីបំណងបារាំងចង់ឲ្យមានសន្ធិសញ្ញាមួយប្រហាក់ប្រហែលគ្នានេះដែរជាមួយព្រះរាជាណាចក្រកម្ពុជាលោកថែមទាំងបានសុំឲ្យព្រះចៅសៀមមហាមង្គតជួយលោកឲ្យបានសម្រេចរឿងនេះផងព្រះចៅសៀមខឹងខ្លាំងណាស់តែមិនដឹងធ្វើយ៉ាងម៉េចមកពីព្រះចៅតែងតែទុកកម្ពុជាជាប្រទេសរណបរបស់សៀមព្រះចៅមហាមង្គតនៅឆ្នាំ1851ដល់ឆ្នាំ1868បានបញ្ជូនចារបរោះសៀមតាមកប៉ាល់ជាមួយលោកដមងទីញីឲ្យមកកម្ពុជាធ្វើយ៉ាងណាកុំឲ្យសន្ធិសញ្ញានេះកើតឡើងបានលោករដ្ឋទូតដមងទីញីបានមកដល់ខេត្តកំពតនៅខែតុលាឆ្នាំ1856បានទទួលការស្វាគមន៍ពីមន្ត្រីជាន់ខ្ពស់ខ្មែរ3រូបនិងមន្ត្រីរង15រូបទៀតលោកឈប់សម្រាកនៅក្នុងផ្ទះមួយដែលព្រះមហាក្សត្រខ្មែរបានឲ្យសង់ជាពិសេសសម្រាប់លោកក្រោយពេលឡើងគោកនៅកំពតភ្លាមចារបុរសសៀមបានប្រញាប់ប្រញាល់ធ្វើដំណើរមករាជធានីឧដុង្គនៅចំពោះមុខព្រះមហាក្សត្រខ្មែរចារបរោះនេះបានប្រកាន់យកអិរិយាបថឆ្មើងឆ្មៃហើយបានគម្រាមកំហែងទ្រង់ថែមទៀតប្របាទអង្គឌួងក៏បានសុំទោសលោកដឺម៉ង់ទីញីមិនបានធ្វើដំណើរមកឧដុង្គដើម្បីជួបនឹងព្រះមហាក្សត្រខ្មែរទេដោយលោកថាផ្លូវគមនាគមន៍មិនល្អហើយព្រមទាំងឆ្ងាយផងលោកក៏បានផ្ញើគម្រោងសន្ធិសញ្ញាមិត្តភាពនិងសេដ្ឋកិច្ចនេះត
តាមរយៈលោកសង្ឃកាតូលិកអេសត្រេសដែលសម្ដេចមីសាដែលសម្ដេចមីសាទើបតែបានតែងតាំងជាតំណាងនៅខេត្តកំពតដើម្បីយកមកថ្វាយព្រះមហាក្សត្រខ្មែរព្រះបាទអង្គឌួងខកព្រះតីជាខ្លាំងដោយបំណងព្រះអង្គចង់បានគឺសន្ធិសញ្ញាអាចកំបាំងមួយដើម្បីឲ្យកម្ពុជាបានកិច្ចផុតពីការជ្រៀតជ្រែកពីប្រជាមិត្តទាំងពីរគឺសៀមនិងយួនព្រះអង្គបានក្រវត្តព្រះអង្គបានក្រវត្តចោលគម្រោងសន្ធិសញ្ញាលោកដឺម៉ង់ទីញីដោយសារសន្ធិសញ្ញានេះគ្មានបានឲ្យផលប្រយោជន៍អីដល់ខ្មែរទេលោកម៉ាសពេរ៉ូបានសរសេរថាគោលបំណងរបស់ព្រះអង្គឌួងដែលបានស្នើសុំឲ្យប្រទេសអឺរ៉ុបមកជួយទ្រង់នោះគឺទ្រង់ចង់រកចម្រើកពិតប្រាកដមួយដែលទ្រង់អាចជ្រកោនកុំឲ្យសត្រូវចិត្តខាងបៀតបៀនបានគឺអំណាចយួននិងជាការពិតដែរឲ្យចេញរួចផុតពីអធិរាជភាពនៃប្រជើសៀមក្រៅពីអង់គ្លេសនិងបារាំងប្រជើមង្គុតបានចុះហត្ថលេខាលើសន្ធិសញ្ញាជាមិត្តភាពនិងសេដ្ឋកិច្ចជាមួយសហរដ្ឋអាមេរិកនិងដានម៉ាព្រមទាំងបានអំពាវនាវឲ្យមានទីប្រឹក្សាបរទេសជួយរៀបចំរដ្ឋបាលសៀមឡើងវិញទីផងព្រះបាទអង្គឌួងហាក់ដូចជាមានជំនឿថាក្នុងថ្ងៃណាមួយបារាំងនឹងមកធ្វើអន្តរាគមន៍នៅកម្ពុជាក្រោមក្រោយមកព្រះអង្គបានកោះហៅលោកសង្ឃកាតូលិកអេសត្រេសឲ្យមកជួបព្រះអង្គហើយព្រះអង្គបានប្រគល់លិខិតមួយចុះថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1856សូមឲ្យលោកផ្ញើទៅថ្វាយអធិរាជបារាំងណាប៉ូឡេអុងទី3ម្ដងទៀតដោយមានដង្វាយជាសម្ពុតចំនួន4កៃនិងភ្លុកដំរី4ដើម្បីសម្ដែងនៅមិត្តភាពរបស់ព្រះអង្គផងនិងទូលប្រជើអធិរាជឲ្យបានដឹងផងអំពីបញ្ហានៅកម្ពុជាជាពិសេសពីបញ្ហាយួនមកតាំងទីលំនៅលើទឹកដីខ្មែរព្រះអង្គបានសរសេរថាយួនបានយកស្រុកដូនៃឬវាលប្រើសដោយសន្ធិដោយសន្តិវិធីកាលពី200ឆ្នាំមុនបន្ទាប់មកយួនបានយកសៃហ្គនលង្ហោផ្សារដែកស្មៃធើមាត់ជ្រូកក្រមួនសអូមែនទឹកខ្មៅពីមកោះត្រនិងកោះត្រឡាចពីពេលនេះទៅបើយួនអាណាមប្រគល់ទឹកដីអស់នោះឬទឹកដីណាផ្សេងទៀតទៅព្រះចៅអធិរាជយើងសូមអង្វរព្រះចៅអធិរាជកុំទទួលយកមកមកពីទឹកដីទាំងអស់នោះជាទឹកដីរបស់ខ្មែរសព្វសាធ
ឹកដីទាំងអស់នោះដែលនៅខាងលិចព្រៃសៃកនរហូតដល់ពាមត្រូវតែនៅជាខ្មែរដូចពីមុនចំណែកតំបន់ដែលនៅខាងកើតព្រៃសៃកនដែលយួនបានយកតាំងពីយូរណាស់មកហើយនោះយើងមិនទៀមទាយកមកវិញទេលិខិតទី2នេះក៏គ្មានបានទទួលចម្លើយដែរអ្នកខ្លះយល់ថាមកពីនៅប្រទេសបារាំងពុំសូវមាននរណាស្គាល់ប្រទេសកម្ពុជាមួយវិញទៀតមានរដ្ឋមន្ត្រីបារាំងខ្លះបានជំទាស់ជាដាច់ខាតនឹងអន្តរាគមរបស់បារាំងនៅក្នុងភូមិភាគអាស៊ីអាគ្នេយ៍ដែលនៅដាច់ស្រយាលពីបារាំងហើយគ្មានផលប្រយោជន៍អ្វីដល់បារាំងផងវាជាការពិតកាលពីមុននោះពុំសូវមានជួនជាតិអឺរ៉ុបណាដែលស្គាល់ឬចាប់អារម្មណ៍មកលើប្រទេសកម្ពុជាទេទើបតែនៅឆ្នាំ1715ទើបមានជួនជាតិជប៉ុនម្នាក់បានមកដល់អង្គរនៅឆ្នាំ1768លោកសឺលោកសឺវ៉ាសឺវ៉ាបានមកស្នាក់នៅកម្ពុជាហើយបានសរសេរសរសើរអំពីសោភណភាពប្រាសាទអង្គរនៅឆ្នាំ1858លោកសង្ឃាតូលិកប៊ូយីវ៉ូដែលបានរស់នៅកម្ពុជាពីឆ្នាំ1848ដល់ឆ្នាំ1856បានផ្សាយនៅបារាំងអំពីដំណើររបស់លោកនៅឥណ្ឌូចិនផ្ដល់ព័ត៌មានគ្រប់មុខច្បាស់លាស់ពីកម្ពុជាជាពិសេសពីប្រាសាទអង្គរវត្តបន្ទាប់មកក្រោយពីបានទៅដល់និងស្នាក់នៅអស់3អាទិត្យពីខែមេសាពីខែមករាដល់ខែកុម្ភៈនៅអង្គរនៅឆ្នាំ1860លោកអង់រីមូហតត្រូវស្លាប់ដោយជំងឺគ្រុនចាញ់ក្នុងវ័យក្មេងអាយុ35ឆ្នាំនៅប្រទេសលាវនៅខែវិច្ឆិកាឆ្នាំ1861កំណត់ហេតុរបស់លោកមូហតត្រូវបានចុះផ្សាយនៅក្នុងប្រតិបត្តិដំណើរជុំវិញពិភពលោកនៅទីក្រុងប៉ារីសនៅឆ្នាំ1863និងនៅទីក្រុងឡុងប្រទេសអង់គ្លេសនៅឆ្នាំ1864តាំងពីពេលនោះមកកម្ពុជាត្រូវបានបរទេសចាប់អារម្មណ៍ខ្លះថែមនៅលើនេះទៀតមជ្ឈដ្ឋានកាតូលិកបានធ្វើការគាបសង្កត់ដល់រដ្ឋាភិបាលបារាំងជាខ្លាំងជាពិសេសតាំងពីយួនបានសម្លាប់សម្ដេចឌីយ៉ាអ្នកផ្សាយសាសនាជាតិអេស្ប៉ាញ៉ុលមកសម្ដេចឌីយ៉ាត្រូវជាមិត្តភក្តិនិងគ្រួសារឌឺម៉ង់ទីយ៉ូដែលប្រជាអធិរាជបារាំងណាប៉ូឡេអុងទី3បានរៀបអភិពិពាជាមួយម្ចាស់ក្សត្រីអឺហ្សេនីឌឺម៉ង់ទីយ៉ូក
កាលពីថ្ងៃទី29មករាឆ្នាំ1853ក្រោយមករដ្ឋាភិបាលក៏សម្រេចចិត្តធ្វើអន្តរាគមនៅអាណាមហើយបន្តមកនៅកម្ពុជាបាទសូមចាប់វីដេអូនេះទៅប៉ុណ្្នេះសិនបាទ